សួស្តីពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំចង់បង្ហាញអំពីតុសាឡុងនេះយើងចង់ដាក់ពូកក៏បានយើងអាចដាក់ពូកក៏បានដោយសារតែតុនេះវាអាចបត់បានវាអាចលើកបានវាអាចទម្លាក់បានតុនេះយើងបែងចែកជា3ចំណុច3ផ្នែកមានផ្នែកខាងកណ្ដាលហើយនិងខាងមានជា3ផ្នែកបងប្អូនមើលទៅឃើញតុនេះគឺប្រហោងគឺកន្លែងដែលបត់វាត្រូវការបត់ត្រូវការអីចឹងណាបងប្អូននេះយើងអាចបត់យើងបត់ឡើងបត់ចុះវាទម្លាក់វាមានជើងដើម្បីការពារវាភាពមាំឲ្យវាបានមាំបានយូរហើយកុំឲ្យងាយដាក់យើងអាចដាក់ជើងក៏ដែរបើសិនជាយើងប្រើថ្នមប៉ុន្តែបើថាយើងប្រើមកទៅមិនបានថ្នមតិចទេត្រូវការប្រើជើងយើងអាចបត់ចូលក្នុងបាននេះជើងនេះបងប្អូនហើយបងប្អូនអាចលើកបានលើកអង្គុយលើកតាមសេរីទៅយើងចង់ឲ្យវាកំពូលណាយើងលើកបានកំពូលហ្នឹងយើងចង់កាច់ឲ្យវាទម្លាក់ស្មើក៏ស្មើយើងចង់កាច់ឡើងលើមកយើងអាចស្រួលបានក៏យើងអាចស្រួលបានដែរតែសារថាតុកសាឡុងនេះវាមានលក្ខណៈងាយស្រួលបានខ្ញុំបង្កើតមកគឺដើម្បីឲ្យងាយស្រួលក្នុងការប្រើប្រាស់ទីមួយនៃការដែលយើងអង្គុយផ្អែកអង្គុយអីចឹងណាបងប្អូនហើយភាពមាំរបស់វាគឺមាំខ្លាំងហ្មងគឺមាំខ្លាំងមិនមែនជាមាំលេទេគឺមាំខ្លាំងយើងមិនបាច់ប្រើប្រាស់របស់ចិនមកពីណាទេគឺយើងអាចប្រើប្រាស់របស់ខ្មែរយើងបានណាបងប្អូននេះបងប្អូនមើលសាឡុងនឹងកាច់ជាមួយជើងណាជើងយើងសម្រាប់ត្រវាយើងអត់ត្រក៏បានដែរមួយជំនាញយើងអាចតម្លាក់បានអត់ស្មើតែធ្លាក់តិចដើម្បីយើងដាក់ជើងទៅថាយើងចង់តម្លាក់ជើងរបស់ជើងស្មើអញ្ចឹងណាយើងតម្លាក់បានហើយបើថាយើងអត់ចង់តម្លាក់ជើងទេនេះយើងចង់តម្លាក់ឲ្យជើងស្មើអញ្ចឹងឲ្យជើងនឹងធ្លាក់តិចហ្នឹងណាយើងអាចតម្លាក់តិចដែរយើងអាចកងដើម្បីយើងតម្រេតឲ្យខ្នងយើងវាស្រួលយើងគង់ឲ្យចុកខ្នងចុកចង្កេអញ្ចឹងណាយើងដាក់ហ្នឹងវាស្រួលគឺយើងចង់ឲ្យវាស្មើវិញបានយើងចង់ស្មើវិញមកឃើញទេលើកវាស្មើមកយើងលើកវាថែមទៅមកតាមតម្រូវការព្រោះតុកបត់នេះយើងអាចបត់បានមួយសេរីហើយទីតាំងយើងដាក់មិនថាកន្លែងចង្អៀតកន្លែងធំគឺយើងអាចដាក់បានគ្រប់ទីកន្លែងដោយសារយើងមានពីបត់ទាំងសងខាងទី1គឺងាយស្រួលបងប្អូនចង់ដេកដាក់ក្បាលពីណាក៏បានចង់ខាច់จากខាងណាក៏បានចង់អត់ខាច់จากខាងណាក៏បានវាចង់ទម្លាក់វាចុះទាំងសងខាងឲ្យវាស្មើត្រង់ភ្លឹងដាក់ខ្នើយគេក៏បានយើងមិនចង់លើកបន្តិចក៏បានដើម្បីនឹងផ្អែកដើម្បីពិតដៃពិតជើងគឺងាយស្រួលមែនតើតុកនេះគឺងាយស្រួលប្រើគឺល្អប្រើគឺល្អខ្លាំងបងប្អូនសម្រាប់បងប្អូនដែលមានតម្រូវការចង់ប្រើប្រាស់តុកនេះ